វីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីធ្វើ scrub ខាត់ស្បែកងាយៗនិងសាមញ្ញបំផុតសម្រាប់ធ្វើឲ្យស្បែកកាន់តែសភ្លឺថ្លាជាងមុនប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រាបានទាំងបរិះនិងនារីគ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺចានប្រទាលកន្ទុយក្រពើស្រស់ចំនួន2ស្លាបព្រាបាយចានប្រទាលកន្ទុយក្រពើនឹងជួយផ្ដល់សំណើមនិងធ្វើឲ្យស្បែករបស់បងប្អូនទន់ម៉ត់រលោងគ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺថ្នាំដុសធ្មេញដែលជួយធ្វើឲ្យធ្មេញសចំនួន1ស្លាបព្រាបាយថ្នាំដុសធ្មេញគឺល្អបំផុតសម្រាប់បំបត្តិស្បែកដែលខ្មៅខ្លាំងបន្ទាប់មកយើងត្រូវការទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយទឹកក្រូចឆ្មាសម្បូរទៅដោយវីតាមីន C ដែលអាចជួយធ្វើឲ្យស្បែកកាន់តែសស្រស់ស្អាតរូបមន្តនេះនឹងជួយបំបត្តិស្បែកដែលខ្មៅខ្លាំងទាំងអស់និងធ្វើឲ្យស្បែករបស់បងប្អូនទន់រលោងនិងសស្អាតជាងមុនដោយប្រើក្នុងរយៈពេលខ្លីឥឡូវនេះសូមដាក់អំបិលម៉ដ្ឋចំនួន1ស្លាបព្រាបាយគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការគឺស្ករសចំនួន3ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អស្ក្រាប់ធ្វើឲ្យស្បែកសភ្លឺថ្លារបស់យើងគឺបានរួចរាល់សូមខាត់ថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលរយៈពេល10ទៅ15នាទីលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានស្បែកដែលភ្លឺថ្លានិងគ្មានស្នាមប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតាមតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ